chẳng mình mà mình bật tô nhiệt nhôm từng sòng thế cả để tổ vật mình cao nó bẹp rọc bồ sát như vậy bẹp cồn thàประสันบเนี่ยโรคซาบรอมันเมียนเตពិភពលោកទាំងមូលនេះមិននិយាយតែវត្តមួយណាពិភពលោកទាំងមូលនេះបរោសាបរោះម្នាក់មិនមកធ្វើជាមិត្តមិនបានអ្នកនៅម្នាក់ឯងត្រែកទៅដូចកុយរមាសចឹងទៅវាមិនពិបាកចិត្តអញ្ចឹងបានយូរយូរទៅលោកបួសក៏អបសុកចឹងដែរនៅវត្តក៏តែរឿងលោកសឹកដែរហ្នឹងហើយអានេះមនុស្សមានទុករៀងខ្លួនហ្នឹងជាងការបួសថាឲ្យសុកវាមិនសុកដែរណោះអញ្ចឹងណាហ្នឹងវាមិនសុកស្ថានភាពអីអញ្ចឹងហើយចង់ទៅនៅព្រៃឥឡូវស្រុកខ្មែរឥឡូវគាត់ថាស្វាអស់ព្រៃនៅហើយនឹងទៅនៅណាទៀតណាប៉ិនសរុបមកនិយាយជាធัวអានបន្តិចថាសន្តិភាពពិតប្រាកដហ្នឹងវាអ្វីត្បិតតែវាពាក់ព័ន្ធរបស់ខាងក្រៅចឹងមែនប៉ុន្តែកន្លែងជាលេនដ្ឋានពិតប្រាកដរបស់វាគឺនៅក្នុងចិត្តរបស់យើងអញ្ចឹងណាហ្នឹងហើយអញ្ចឹងញាតិញោមធ្វើយ៉ាងណាបានសេចក្តីសុខធ្វើអញ្ចឹងទៅណាបានសេចក្តីសុខធ្វើអញ្ចឹងពិសេសគឺយើងបំបត្តិគំនុំក្នុងចិត្តរបស់យើងព្រោះគំនុំហ្នឹងវាមករំខានសេចក្តីសុខនៅក្នុងចិត្តរបស់យើងទាំងអស់គ្នាបាទហ្នឹងហើយដល់ណាយទេស្ដាប់ទៀតអត់ហ្នឹងហើយហ្នឹងហើយហ្នឹងហើយហើយបុគ្គលល្អបុគ្គលអាក្រក់ហ្នឹងវាមិនមែនរើសថាជាប្រសង់ជាបព្វជិតឬក៏ជាក្រហោះទេអាចជាមនុស្សអាក្រក់មនុស្សល្អដូចគ្នាអញ្ចឹងណាញាតិញោមពាក្យថាកុំសែបគប់បុគ្គលពេលត្រូវសែបគប់បុគ្គលជាបណ្ឌិតគឺរាប់ទាំងអស់រាប់តាំងពីលោកសង្ឃរាប់តាំងពីបាសកបាសិការាប់តាំងពីអាចារ្យរាប់តាំងពីស្អីទាំងអស់ហើយដូចទេវទត្តអីបសកអីប្រសងហ្នឹងភិក្ខុឃើញទេអញ្ចឹងហើយបាននៅកិច្ចកោដហ្នឹងមានប្រែតដំបងប្រែតភិក្ខុប្រែតភិក្ខុនីប្រែតសាមណេរប្រែតសាមណេរីប្រែតបាសកប្រែតបាសិកាហ្នឹងនៅណាក៏មានសិទ្ធិធ្លាក់នរកបានដូចតែគ្នានឹងឯងហ្នឹងអញ្ចឹងប៉ុន្តែគ្រាន់តែអញ្ចេះអាត្មាគ្រាន់តែថាឲ្យជាគំនិតមួយណាផ្ដើមពីយើងទាំងអស់គ្នាដើម្បីសេចក្តីសុខក្នុងចិត្តរបស់យើងគ្រាន់តែគិតថាសុខចិត្តឲ្យអ្នកដទៃគិតយើងជាសត្រូវតែសុំកុំឲ្យយើងគិតថាគេជាសត្រូវហ្នឹងហើយពីព្រោះនេះជាមេរៀនញាតិញោមចិត្តយើងវាមិនងាយព្រមអញ្ចឹងទេតែគេធ្វើអីមិនស្រួលយើងខឹងហើយអាហ្នឹងវាជាធម្មជាតិវាមកអញ្ចឹងប៉ុន្តែអ្វីដែលយើងត្រូវរៀននេះណាដល់យើងរៀនបច្ច្រាស់ពីវាទៅវិញអាហ្នឹងបានឈ្មោះថាជាការវឹកហាត់ជាការបដិបត្តិជំនះវាមិនរស់នៅក្នុងអំណាចឬក៏ជាអាណានិគមរបស់វានឹងអញ្ចឹងដូចជាមេត្តាករុណានេះគឺវាមានលំអនៅពេលដែលជួបរឿងនឹងតែម្ដងណាញាតិញោមនៅពេលដែលជួបរឿងដូចព្រះបរមពោធិសត្វអញ្ចឹងដែលព្រះអង្គទៅជាល្អនោះគឺជួបបញ្ហាឲ្យព្រះអង្គស៊ូបានណាស៊ូបានហ្នឹងជាមួយនឹងចិត្តអត់ក្រោតនេះដូចទួងអញ្ចឹងលោកឧបមាទួងដែលយើងពង្ហូតទៅលើទួងដែលចេញរាងស្អាតមិនមែនពេលអត់ខ្យល់ទេទួងដែលចេញរាងស្អាតគឺនៅពេលដែលខ្យល់បក់មែនទេហ្នឹងហើយដឹងថាដងទួងហ្នឹងរឹងមាំមកអត់ក៏នៅពេលដែលមានខ្យល់ហ្នឹងទៀតហ្នឹងដងទួងហ្នឹងដូចបញ្ញាណាហើយទួងដែលបក់រវិចហ្នឹងគឺដូចជាខន្តីសេចក្តីអត់ធន់ហ្នឹងមានសម្រស់ទៅបានគឺនៅពេលដែលជួបបញ្ហាឲ្យស៊ូបានហ្នឹងមិនមែនស៊ូឆ្លោះទេណាហ្នឹងស៊ូជាមិនមែនស៊ូមិនតទៀតតមិនមែនថាប្រកាសថាមនុស្សអត់ខន្តីទេស៊ូខន្តីធម៌នេះញាតិញោមត្រូវយល់ថាមិនមែនអត់ធន់ជាមួយអ្នកដទៃទេគឺអត់ធន់ជាមួយចិត្តអាក្រក់ខ្លួនឯងសម្រាប់ចិត្តអាក្រក់ខ្លួនឯងទេខន្តីធម៌
ប៉ុន្តែយើងនិយាយច្រឡំយើងថាចាញ់ជាព្រះឈ្នះជាមាកុំតក៏មិនមែនជាដំណោះស្រាយដែរយល់ទេគ្រាន់តែមិនតមិនមែនជាដំណោះស្រាយទេព្រះសម្មាសម្ពុទ្ធដែលមានខន្តីនឹងមិនមែនខន្តីរត់ចោលគេហើយខន្តីឈប់និយាយមែនទេដូចឈ្នះអាលវកយៈអញ្ចឹងខន្តីនឹងឈ្នះអាលវកយៈដោយខន្តីចំណុចខ្លះព្រះអង្គត្រូវអត់ទ្រាំប៉ុន្តែមិនមែនទ្រាំរហូតដល់អត់និយាយទេនៅក្នុងចិត្តយើងវាមានទាំងធัวល្អមានទាំងធัวអាក្រក់កាលណាវាច្បោកច្បល់ដូចទឹកនៅក្នុងពាងដែលមានកកអញ្ចឹងណាទឹកនៅក្នុងពាងដែលមានកកកាលណាយើងកូរច្បោកច្បល់ទៅល្អចិត្តយើងកាលណាមានសេចក្តីខឹងក្រោធខ្លាំងគិតអីក៏លែងឃើញដែរសេចក្តីល្អក៏គិតលែងឃើញដែរណាញាតិញោមអញ្ចឹងសេចក្តីអត់ធន់នេះប្រៀបដូចជាសាច់ជូរអញ្ចឹងចូលកូតយកទៅច្រោះនៅកកឲ្យធ្លាក់ទៅខាងបាតកាលណាបាតវាធ្លាក់កកចុះទៅក្រោមហើយទឹកនឹងថ្លាស្អាតទឹកនេះតំណាងឲ្យបញ្ញាចឹងនៅពេលដែលស៊ូបានជាមួយនឹងអាចិត្ចចលោតសំបីតែធ្វើជាអ្នកសំដែងធัวធ្វើជាអ្នកឆ្លើយបញ្ហាស្អីក៏ដោយបើមនុស្សចលោតទៅធ្វើមិនបានល្អទេគង់តែជួបគេសួរចុចគេសួរចេះចុះហើយតែឆាប់ចលោតទៅធ្វើមិនបានល្អមែនទេអញ្ចឹងពាក្យថាខន្តីនេះមិនមែនកុំតមួយគេទេមិនមែនបានតែអញ្ចឹងទេបើយើងយល់ថាខន្តីកុំតគេគឺយើងនិយាយដាក់ថាមនុស្សដែលមានខន្តីមនុស្សទន់ខ្សោយបានណាមិនមែនទន់ខ្សោយទេដោយព្រះសម្មាសម្ពុទ្ធមើលបាននិយាយរឿងហ្នឹងតិកាលអាលវកយៈទៅឃើញព្រះអង្គនៅលើបល្ល័ង្ករបស់ខ្លួនឯងសមណៈចុះចេញព្រះអង្គចុះចេញដល់ដើរទៅនិយាយសមណៈនេះអញផ្ចាញ់នៅសន្ធឹកអត់ចេញនៅប្រើទៅបានដែរអញ្ចឹងហៅមកវិញមកសមណៈមកអង្គុយវិញព្រះអង្គមកវិញទ្រាំសិនឃើញទេសមណៈចុះចេញ3ដងក៏កើតចិត្តខូចថាអញ្ចឹងអញប្រើឲ្យដើរទៅដើរមកឲ្យហត់ថ្ងៃអញចាប់បោកឲ្យងាប់ដល់គិតអញ្ចឹងព្រះអង្គឈប់ចុះណាដល់ឈប់ចុះរឿងហ្នឹងវែងឆ្ងាយតទៅទៀតណាបានព្រះអង្គប្រាប់ថាពេលដែលអ្នកប្រើយើងដោយចិត្តល្អត្រឹមត្រូវយើងធ្វើតាមប៉ុន្តែអាចុងក្រោយអ្នកឯងប្រើនេះអ្នកឯងគិតថាយើងឲ្យយើងហត់ហើយងាបោកជើងឲ្យស្លាប់យើងមិនធ្វើតាមទេឃើញទេបានអស្ចារ្យត្រង់ថាព្រះអង្គយល់ចិត្តរបស់ខ្លួនឯងនោះបានចរចាគ្នាក៏ដោះស្រាយគ្នាទៅដូច្នេះពាក្យអត់ធន់ញាតិញោមកុំច្រឡំថាជាមនុស្សដែលទន់ខ្សោយឲ្យសោះមនុស្សដែលអត់ធន់គឺជាមនុស្សដែលមានអំណាចហើយគេស្មានមិនត្រូវទេអញ្ចឹងបានអាត្មាមើលរវាងការបដៅកូនណានៅស្រុកខ្មែរយើងម្ដាយនិងឪពុកកូនច្រើនខ្លាឪពុកជាងមែនទេហ្នឹងហើយដោយសារអីដោយសារម្ដាយអត់សូវចេះទប់ទេតែខឹងប្រាវភ្លាមអញ្ចឹងកូនខ្លាចមែនប៉ុន្តែខ្លាចតែពេលម៉ែខឹងឯងរហូតដល់កូនគេថាម៉ែមិនអីតែគាត់ខឹងតែប៉ុណ្្នឹងតែគាត់ឈប់ខឹងលេងអីប៉ុន្តែបើប្រុសវិញដូចញោមប្រុសអាត្មាហ្នឹងអាត្មានិយាយជីវិតអាត្មាផ្ទាល់ហើយបងប្រុសអាត្មាពេលធ្វើខុសអីចឹងញោមស្រីខឹងចាក់កលិចចុះឡើងញោមស្រីឈប់ខឹងជាបាត់ញោមប្រុសអត់ទេណាអាត្មាខុសថ្ងៃហ្នឹងមិនមែនរស់រឿងថ្ងៃហ្នឹងទេណានៅកូនធម្មតាចឹងឲ្យកូនងូតទឹកឲ្យស្អាតឲ្យកូនហូបបាយឲ្យហើយសពគ្រប់បានគាត់ហៅមកនិយាយដូចលោកទេសនាអញ្ចឹងសួរថាហេតុអីបានជាគាត់មានអំណាចថាមកពីគាត់មានសេចក្តីអត់ធន់ជាមួយអាចិត្តខឹងហ្នឹងគាត់អត់ររឿងកូនពេលកូនមិនតាន់ហូបបាយមិនតាន់ងូតទឹកគាត់ពីព្រោះគាត់តាំងចិត្តថាគាត់បដៅកូនមិនមែនបដៅកូនឲ្យស្លាប់ទេគឺបដៅកូនឲ្យល្អបើររឿងកូនមុនហូបបាយខ្លាចវាមិនហូបបាយឈឺអីទៅពិបាកគាត់ទៀតឃើញទេអញ្ចឹងមិនចាំបាច់ស្រែកសំឡេងខ្លាំងមិនចាំបាច់លោឡាប៉ុន្តែមានអំណាចកូនតលិចទៅកើតមកពីអីមកពីគាត់ឈ្នះខ្លួនគាត់អញ្ចឹងនេះហើយដែលហៅថាអត់ធន់ប៉ុន្តែមិនមែនអត់ធន់កូនតណាក៏ទៅអញឈប់និយាយមិនមែនអញ្ចឹងទេយល់ខន្តីធម៌ណាយល់ខន្តីធម៌ណាអញ្ចឹងខន្តីធម៌នឹងអត់ធន់ជាមួយអីអត់ធន់ជាមួយចិត្តអាក្រក់នេះចំណងអញ្ចឹងណាចង់ហួសហេតុត្រូវអត់ធន់ជាមួយនៅនោះខឹងក្រោតហួសហេតុចង់ជេរចង់បតិចទ្រាំជាមួយនៅហ្នឹង
ពីព្រោះយើងបដ ாய் តាមវាជេរទៅខុសបាត់មែនអត់ប៉ុន្តែមិនមែនមិនឲ្យនិយាយទេមានពីណាថាអត់ធន់អត់និយាយនោះហ្នឹងអត់ធន់អត់និយាយអាហ្នឹងវាជារឿងមួយដែលយើងគ្មានបញ្ញាដោះស្រាយហ្នឹងអញ្ចឹងចប់ហ្នឹងអញ្ចឹងសំដែងមកពីមុនភ្លេចឲ្យអស់ចុះណាឲ្យភ្លេចចុះអ្វីដែលអាត្មាសរុបមកវិញគោលដៅដែលអាត្មាចង់ឲ្យញាតិញោមចាំហើយជាសេចក្តីសុខបច្ចុប្បន្នហ្នឹងដើម្បីឲ្យចិត្តហ្នឹងវាបានមើលគ្នាដោយមេត្រីភាពរៀនវឹកហាត់ថាយើងមិនអាចបិទសិទ្ធអ្នកដទៃមិនឲ្យគិតអាក្រក់ពីយើងទេប៉ុន្តែយើងរៀនគិតល្អពីអ្នកដទៃពិភពលោកនេះនៅតែយ៉ាងហ្នឹងចុះតែយើងមានដំណើរទៅមុខទៀតដោយព្រះសម្មាសម្ពុទ្ធអញ្ចឹងព្រះអង្គមិនអាចកែមនុស្សទាំងអស់បានទេព្រះអង្គកែបានតែនរណាដែលគួរកែហើយព្រះអង្គក៏បរិនិព្វានទៅមិនមែនអ្នកទាំងអស់គ្នានឹងមករាំងស្ទះមិនឲ្យព្រះអង្គទៅនិព្វានទេនឹងអញ្ចឹងហ្នឹងណានឹងមួយហើយមួយទៀតដែលអាត្មាឲ្យយល់ពាក្យថាអត់ធន់នេះមិនមែនអត់ធន់មិនហ៊ានតនោះទេគ្រាន់តែអត់ធន់ជាមួយនឹងចិត្តច្រឡោតចិត្តដែលគិតផ្ដេសផ្ដាស់នឹងហើយទុកឱកាសឲ្យបញ្ញាដោះស្រាយនឹងអញ្ចឹងកាលណាខឹងក្រោតមនុស្សមើលទៅអត់ឆ្លាតទេណាញាតិញោមនិយាយខឹងឆ្លោតក្រោតច្រឡោះបោះបោកគឺចេញពាក្យសម្ដីអាក្រក់ហើយមិនសមជាអ្នកចេះដឹងទៀតអញ្ចឹងបានពាក្យមួយតាឆង្កានកតសេថាបណ្ឌិតអត់ខន្តីគ្មានសល់អ្វីដែលនៅល្អណាចេះដឹងប៉ុណ្ណាក៏ដោយគឺស្រាប់តែស្រែកជេរស្រែកអីចឹងទៅសំឈ្មោះថាបណ្ឌិតទៀតណាអត់ទេដូចព្រះសម្មាសម្ពុទ្ធចឹងអកោសកៈព្រាមជេរព្រះអង្គស្រាប់ព្រះអង្គជេរវិញទៅវាអស់កន្លែងណាដែលថាព្រះអង្គនឹងជាសាស្តាព្រះអង្គនឹងជាគំរូដល់យើងប៉ុន្តែមិនមែនព្រះអង្គទទួលពាក្យជេរហើយព្រះអង្គរត់ចោលមិនដោះស្រាយអត់ទេនៅនិយាយគ្នាអញ្ចឹងប៉ុន្តែនិយាយបានមិនបានវាជារឿងរបស់មនុស្សជាមួយនឹងសច្ចកនិក្រណអញ្ចឹងនៅតែនិយាយអញ្ចឹងប៉ុន្តែមួយជីវិតនឹងសច្ចកនិក្រណមានស្ដាប់ព្រះអង្គណាអត់រហូតប៉ុន្តែព្រះអង្គនៅតែនិយាយអញ្ចឹងហ្នឹងហើយប៉ុន្តែនៅតែបានបនិស័យ200ឆ្នាំជាងមកសច្ចកនិក្រណបានទៅកើតនៅកោះស្រីលង្កាមាននិស័យបួសក៏បានសម្រេចព្រះអរហន្តដោយសារអីដោយសារធ្លាប់បានឆ្លោះគ្នាមួយព្រះអង្គហ្នឹងឯងប៉ុន្តែឆ្លោះម្ដងចេះបន្តិចសច្ចកនិក្រណណាហ្នឹងហើយប៉ុន្តែដោយសារខ្លួនឯងមានមានតែអញជាគ្រូធំមួយទៅឲ្យចាញ់ព្រះអង្គមិនកើតប៉ុន្តែឲ្យតែឆ្លោះមួយព្រះអង្គចេះបន្តិចឆ្លោះជាមួយព្រះអង្គចេះបន្តិចពីព្រោះនៅពេលដែលទៅឆ្លោះជាមួយព្រះអង្គបាននិយាយទៅឯកភាពដែរប៉ុន្តែកាលណាចោះចូលជាមួយព្រះអង្គវាអន់មនុស្សយើងវាចឹងវាខ្លាចអន់ចឹងបានព្រមចោះចូលហ្នឹងមែនទេហ្នឹងហើយយើងទាំងអស់គ្នាក៏ចឹងដែរអាត្មាក៏ចឹងថាដែរនឹងជាការពិតមនុស្សយើងអញ្ចឹងដូចសំបីតែប្តីប្រពន្ធតោះគ្នាហ្នឹងអត់និយាយរមុនទេខ្លាចអន់ធ្លាប់ទេធ្លាប់អត់ហើយតាមពិតបើទម្លាក់តាមាននេះនឹងចុះបន្តិចឲ្យធូរខ្សុយចិត្តនោះហើយតាគណៈដែលថាមិនចង់និយាយមុននឹងខ្លាចអន់ហ្នឹងជាមួយចិត្តពេលហ្នឹងវាមិនចិត្តពេលហ្នឹងមិនតឹងអាត្មាវាមិនធ្លាប់ទៅនៅជាមួយគ្រួសារប៉ុន្តែធ្លាប់មិត្តភ័ក្តិនៅកតុបជាមួយគ្នាតមាត់គ្នាកន្លះខែញោមហើយរឿងនោះគ្មានរឿងអីធំដុំទេអាត្មាគ្រាន់តែនៅខាងក្រៅយូរបន្តិចហើយលោកសឹងមុនទៅក៏បិទទ្វារខ្ទាស់កលឹះកាលនៅសាមណេរណាដល់គោះទ្វារយូរបន្តិចបានលោកបើកហើយលោកធ្វើមុខកម្ៅដឹងលោកខឹងប៉ុណ្ណឹងខឹងដែរតាំងពីហ្នឹងឈប់និយាយគ្នាមករឿងប៉ុណ្ណឹងគេក៏មិននិយាយអាត្មាក៏មិននិយាយហើយគាត់នឹងមានចិត្ត20អង្គតោះទៅជាមួយមនុស្សម្នាក់អាត្មាពិបាកចិត្តអូយពិបាកវាអត់សុខសោះមិត្តភក្តិដែលធានាមកសរសេរលិខិតធានានេះឯងហ្នឹងហើយហើយអាត្មាសួរថាមើលបងឯងវាមិនលើហ្នឹងកណាមានមិនចុះឌីគុណមិនដែរចុះហើយអាត្មាសួរថាមិនខឹងកណារឿងអីចេះកណាមានខឹងរឿងចុះខឹងកណារឿងអី
សើចជាមួយគ្នាទៅយីពិបាកដែរឆ្លោះគ្នានេះមែនទេជឿថាពិបាកទេបាក់ហើយទៅដាក់តែមាននេះចុះបន្តិចធូអញ្ចឹងបានព្រះអង្គថាមាននេះគឺជាអំរែកដ៏ធ្ងន់ដាក់ចុះទៅស្រាលញាតិញោមណាដាក់ចុះទៅស្រាលប៉ុន្តែដាក់បានប៉ុណ្ណាអានឹងមើលស្ថានភាពអាត្មាក៏វាមិនដឹងស្ថានភាពញាតិញោមទេណាញាតិញោមមានតែរៀនខ្លួនឯងហើយមើលខ្លួនឯងអញ្ចឹងទៅគ្មានអ្នកណាថាអាត្មានិយាយចេះតែនិយាយទៅប៉ុន្តែញាតិញោមប្រព្រឹត្តយ៉ាងណាគឺឃើញខ្លួនឯងដឹងខ្លួនឯងសេចក្តីសុខទុក្ខក៏ខ្លួនឯងបាទសម្រាប់ពេលនេះខ្ញុំកណាអាត្មាភាពសំដែងមកមានប្រមាណប៉ុណ្ណេះអត់មានចេតនាថាចង់ថាឲ្យញាតិញោមអីទេណាគ្រាន់តែចង់រំសាយចិត្តយើងទាំងអស់គ្នារៀនបង្កើតមេត្រីភាពទាំងអស់គ្នាទោះបីជាសម្ព័ន្ធភាពស្អីហ្នឹងវាមិនអាចទៅចិត្តស្និទ្ធវិញប៉ុន្តែយើងដោះផ្លូវចិត្តរបស់យើងឲ្យវាធូរឲ្យវាស្រាលទៅយើងប្រកបកិច្ចការងារហើយកុំឲ្យវាមកចងនៅក្នុងចិត្តយើងនឹងដើម្បីកុំឲ្យវាមានពីវេរានឹងគ្នាបាទសូមអនុមោទនា